វាសួរបងបាទអញ្ចឹងដើម្បីចូលរួមកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ទាំងអស់គ្នាទីហាងលំម៉ូតូហងដាពន្ធទីគម្រៀងចង់ធ្វើការបញ្ជូនណែនាំបងអំពីច្បាប់ចរាចរណ៍ផ្ទាល់ក៏ដូចជាធ្វើការផ្សព្វផ្សាយជូនប្រជាពលរដ្ឋយើងទាំងអស់គ្នាអញ្ចឹងហ្មងបាទអ្វីនេះដែរខ្ញុំនឹងលើកអំពីច្បាប់ចរាចរណ៍មួយដែលនិយាយអំពីការបើកបរសិទ្ធិក្រមអធិបុលនៃគ្រឿងស្រវឹងកាលណាដែលយើងបើកបរសិទ្ធិក្រមអធិបុលគ្រឿងស្រវឹងវាអាចធ្វើឲ្យយើងនឹងមានបញ្ហាដូចជាបាត់បង់ស្មារតីខ្វះខាតការប្រុងប្រយ័ត្នក៏ដូចជាធ្វើឲ្យគុកបាយយើងមានការស្គប់ស្ពន់ហើយធ្វើឲ្យភ្នែកយើងស្វាងនិងឆាប់ងងុយគេផងដែរបងបាទហើយមួយទៀតហ្នឹងវាធ្វើឲ្យយើងមានអំនួតហ៊ានបំពានទៅលើច្បាប់ដែលបង្កទៅជាគ្រោះថ្នាក់ទៅដល់យើងផ្ទាល់ក៏ដូចជាអ្នកដទៃផងដែរបងបាទហើយដូច្នេះហើយយើងមិនគួរបើកបរនៅក្នុងអន្តរពលនៅក្នុងស្វឹងហើយបងមិនគួរយើងគួរទៅចូលរួមទាំងអស់គ្នាដើម្បីគ្រប់នឹងច្បាប់ចរាចរណ៍ទាំងអស់គ្នាផងដែរបងបាទជាចុងក្រោយសូមជូនពរបងធ្វើដំណើរប្រកបដោយសុខសวัสดิភាពទាំងអស់គ្នាផងដែរបងអរគុណបង